ចាសសូមគោរពប្រិយមិត្តពុកម៉ែបងប្អូនជាទីមេត្រីរំភើបណាស់ផ្ទះថ្មីរបស់ប្អូនស្រីយ៉ងស្រីនិចសង់រួចរាល់ហើយនៅចង្កេះភ្នំពិតជាគួរឲ្យចង់រស់នៅណាស់មណ្ឌលគិរីដោយដែលប្រិយមិត្តបានជ្រាបរួចមកហើយថាកាលពីពេលថ្មីប្រិយមិត្តនៅក្នុងបណ្ដាញសង្គម Facebook ពិតជាបានទទួលជ្រាបរួចមកហើយពីកុមារីភូមិភាគឦសានប្អូនស្រីយ៉ងស្រីនិច ដែលរូបថតដ៏សែនស្រស់ស្អាតអមដោយស្នាមញញឹមដ៏ស្រស់ស្អាតអំណោយផលពីធម្មជាតិទម្រង់មុខបែបខ្មែររបស់ប្អូនស្រីត្រូវបានចែកចាយពេញបណ្ដាញសង្គមទទួលបានការចាប់អារម្មណ៍ជាខ្លាំងពីសំណាក់ប្រជាពលរដ្ឋខ្មែរទូទាំងពិភពលោកនិងជាពិសេសពីម្ចាស់សម្អាងការនានាហើយថែមទាំងបានហៅប្អូនស្រីឲ្យជួយថតប្រម៉ូទឲ្យថែមទៀតផង ដោយឡែកកាលពីពេលថ្មីនេះយោងទៅតាមគណនី Facebook របស់លោកអុកញ៉ាស្រីចន្ទថនដែលបានបង្ហោះសារអមដោយរូបភាពដ៏ស្រស់ស្អាតរបស់ផ្ទះប្អូនស្រីយ៉ងស្រីនិចដែលសង់នៅចង្កេះភ្នំគូផ្សំនឹងទេសភាពដ៏ស្រស់ស្អាតនៅតំបន់ភូមិភាគឦសាននៅក្នុងបណ្ដាញសង្គមដូចនេះថាថ្ងៃនេះកូនស្រីប៉ាកូនស្រីប៉ាយ៉ងស្រីនិចមកទិញទំចាសំជាស្រ័យមកទិញនំខួប ជូនប៉ាដល់កន្លែងផ្ទះគ្រួសារកូនស្រីជិតរួចរាល់ហើយប៉ាជូនពរឲ្យកូនមានសុខភាពល្អនិងមានអនាគតល្អដើម្បីជួយកិច្ចការគ្រួសារនិងធ្វើជាក្មេងល្អគូក៏សម្គាល់ផងដែរថាផ្ទះថ្មីដ៏ស្រស់ស្អាតរបស់ប្អូនស្រីយ៉ងស្រីនិចនេះគឺជាអំណោយឧបត្ថម្ភរបស់លោកអុកញ៉ាស្រីចន្ទថនជូនទៅដល់គ្រួសាររបស់ប្អូនស្រីនិងបានរៀបចំសាងសង់ឡើងដោយយកចិត្តទុកដាក់ ហើយជាលទ្ធផលផ្ទះរបស់ប្អូនស្រីពិតជាមានការស្រស់ស្អាតគួរឲ្យចង់ស្នាក់នៅពិតប្រាកដមែនចា៎នេះយើងមើលទៅរូបភាពទៅផ្ទះរបស់គាត់គឺស្អាតមែនគឺយើងមើលទៅលក្ខណៈដូចផ្ទះរំហែកាយនៅលើភ្នំអញ្ចឹងតែនេះជាផ្ទះរបស់គាត់ហើយនិយាយទៅស្អាតមែនទែនពុកម៉ែបងប្អូនសង់រួចហើយចាព័ត៌មានកំសាន្តប្រចាំថ្ងៃគឺមានតែប៉ុណ្្នឹងទេចាសូមអរគុណសូមគោរពលា